លោកគ្រូសុំថ្ងៃមានតែស្ដាប់មញ៉េវិជុយអីបាទស្ដាប់រាល់ថ្ងៃលោកគ្រូលោកគ្រូមានកថាហ្នឹងវាលឺឯសាអីបាទក្នុងមញ៉េវិជុគឺវាលឺដោយសារតែអូបឡឺវាអូបឡឺលោកគ្រូបាទបាទអូបឡឺជាអូបឡឺហ្នឹងលោកគ្រូមានដឹងថាវាធ្វើវាអីដែរខ្ញុំមកដែរបានដោះមើលដែរមិនដឹងថាវាធ្វើវាអ្វីខ្លះហងលោកគ្រូដែរទៅកន្លែងជាងវិជុជាងមញ៉េអីតាំងពីតេញមកវាដែរខូចផងវាដែរខូចផងបាទអូបឡឺលោកគ្រូល្អអស់តោះបាទហ្នឹងហើយអញ្ចឹងនៅក្នុងអូបឡឺយើងវាមានច្រើនហ្នឹងណាបាទមានអានេះជាផលិតផលដែលយើងធ្វើហើយហើយយើងធ្វើហើយណាចានេះខ្សែគេហៅថាខ្សែកនិចខ្សែកនិចបាទហ្នឹងហើយកនិចពីនេះពីឧបករណ៍បន្លឺសម្លេងរបស់យើងហ្នឹងមានដូចជាវិជុញញែហ្នឹងណាបាទបាទបាទបើយើងបើកអញ្ចឹងវាឮតែមិនថាវាលឺតិចញ៉ាបើយើងដោតនេះចូលអូបឡឺទៀតវាលឺរត់ខ្លាំងវាបន្លឺសម្លេងកាន់តែខ្លាំងមួយអូបឡឺរបស់យើងមានតួនាទីយ៉ាងម៉េចបំពងសម្លេងបំពងសម្លេងបាទចានេះដូចកនិចអញ្ចឹងដូចកនិចនេះយើងជាប់វាមកជាប់ជាមួយនឹងប៊ូប៊ីនបាទអានេះគេហៅថាប៊ូប៊ីនបាទបាទឃើញទេឃើញប៊ូប៊ីនណាប៊ូប៊ីនបាទអូបាទប៊ូប៊ីនហ្នឹងយើងរុំតាមធម្មតាទេឃើញណាបាទបើយើងចង់ឮច្បាស់នេះយើងកណនីតម្លៃលេខវាទេបាទប៊ូប៊ីនហ្នឹងយើងបិទភ្ជាប់ទៅនឹងនេះក្រដាស់ក្រដាស់ក្រដាស់ស្ដើងបាទក្រដាស់ហ្នឹងគេបិទដើម្បីទេលោកគ្រូក្រដាស់ហ្នឹងយើងហៅថាដូចថាក្រដាស់ស្ដើងនៅមុខ speaker នៅមុខ overlay យើងអូបាទថាក្រដាស់ខ្មៅខ្មៅឃើញបាទឃើញហ្នឹងហើយបាទអាហ្នឹងដើម្បីបង្កើតលំញ័របាទបង្កើតលំញ័របើមានក្រដាស់ហ្នឹងមិនលឺអូបាទបង្កើតលំញ័របអានេះវាបញ្ញាក់បង្កើតលំញ័រក្រដាស់នេះបាទអញ្ចឹងក្រដាស់វិញញ័រវាធ្វើឲ្យមានសម្លេងបាទបាទធ្វើមានសម្លេងតែបើយើងមានតែប៉ុណ្្នឹងអត់អត់មានលំញ័រអត់មានលំញ័រទេតោះមានតែដែរគាត់មានមេដៃទៀតមានមេដៃបាទមេដៃគេមកកាត់ដៃមួយឲ្យលោកណាវាកាត់ដៃមួយឲ្យដល់ចេញវានេះចេញវាឧបករណ៍បន្លឺសម្លេងរបស់យើងនេះបាទដូចនេះវាជុកមញ៉េរបស់យើងហ្នឹងវាចេញមកឆ្លងកាត់ឆ្លងដូចកណិចនេះចូលប៊ូប៊ីនបាទអញ្ចឹងប៊ូប៊ីនហ្នឹងវាបកកាត់ដៃមួយបាទដៃមួយបាទបាទដៃហ្នឹងវាហៅថាដៃចរន្តឆ្លាស់ដោយសារនេះយើងប្រើចរន្តឆ្លាស់បាទបាទយ៉ាងដល់នេះវាមានដៃមួយទៀតបាទអានេះនិយាយទៅទៅមានដៃមានដៃហ្នឹងយ៉ាងដល់យើងយកដាក់មកវាប៉ះគ្នាបាទអញ្ចឹងប៉ះគ្នាវាបង្កើតទៅជាលំញ័រលំញ័របាទបាទលំញ័រវាធ្វើឲ្យក្រដាស់យើងញ័រដល់យើងញ័រអាចទៅជាសម្លេងបាទកាលណាវាមានព្រៃកង់មួយគ្រប់គ្រាន់គឺទៅទៅសម្លេងទាំងនោះតែបើនេះឧបករណ៍របស់យើងនេះវាជាចរន្តជាប់ជាចរន្តជាប់បាទនេះវាមិនអាចញ័របានវាមិនអាចញ័របានទេបាទអញ្ចឹងវាញ័របានដោយសារចរន្តញ័របានសារចរន្តឆ្លាស់បាទបាទអញ្ចឹងគ្រូគ្រូមានឆ្ងល់អីទៀតគ្រូខ្ញុំដូចជាអត់មានឆ្ងល់ទេគ្រូបានប្រាប់មកច្បាស់ហើយថានេះគឺជាឧបករណ៍ connect មួយចេញមកពីវិសុឬក៏មានរបស់យើងឲ្យឆ្លងកាត់មកអានេះគឺជាក្រាប៊ូប៊ីននៃចរន្តឆ្លាស់អញ្ចឹងវាបង្កើតដែនម៉ាញេទិកមួយគឺវាចូលជាមួយនេះប៉ាន់មួយនេះដែនម៉ាញេទិកមួយទៀតអញ្ចឹងធ្វើវាមានលំញ័របាទបាទអញ្ចឹងគឺលោកគ្រូបញ្យល់គ្រប់គ្រាន់អស់ហើយតែលោកគ្រូមានស្អីទៀតលោកគ្រូអាផ្សេងផ្សេងនេះសម្រាប់យើងធ្វើអាហ្នឹងបង្កើតជាអូបឡឺហ្នឹងខ្ញុំចង់ឲ្យលោកគ្រូថ្ងៃហ្នឹងបង្កើតជាអូបឡឺហ្នឹងអូចង់ខ្ញុំបង្កើតជាអូបឡឺបាទតែទិញនៅផ្សារនាំអស់លុយច្រើនយើងមានសម្ភារៈប៉ុណ្ណឹងយើងអាចបង្កើតបានដែរបាទអញ្ចឹងយើងធ្វើយ៉ាងម៉េចដែរលោកគ្រូបាទចានេះអានេះក្រដាស់ណាបាទនេះក្រដាស់នេះយ៉ានេះក្រដាស់ដូចគ្នាបាទក្រដាស់ហ្នឹងក្រដាស់ខ្មៅខ្មៅទៅមុខ speaker អូបឡឺរបស់យើងហ្នឹងបាទបាទបាទអញ្ចឹងលោកគ្រូបត់មកបត់តាមគេមកបត់គ្រូមានដឹងថាបត់ចឹងដើម្បីធ្វើអីហ្នឹង
បាទធ្វើបែបនេះគឺដើម្បីបិឈរវាឬក៏ដើម្បីបិឈរវិញទេបាទបើយើងដាក់វាអញ្ចឹងវាអត់មានទំញួយបាទណាអញ្ចឹងយើងធ្វើចេះដើម្បីមានទំញួយបាទបាទអញ្ចឹងក្រោយពេលគ្រូបាត់កណ្ដាលហើយបន្តមកទៀតគ្រូធ្វើអីទៀតគ្រូបាទបន្តមកទៀតគឺមានបូប៊ីននេះបូប៊ីនបាទបាទបូប៊ីនអញ្ចឹងគ្រូត្រូវធ្វើយ៉ាងម៉េចដើម្បីចេញបូប៊ីនបាទយើងត្រូវរុំបូប៊ីនបាទបូប៊ីនតើយើងត្រូវយកខ្សែនេះគ្រូខ្សែនេះខ្សែតូចបានខ្សែនេះក៏បានអូយកខ្សែតូចក៏បានខ្សែធំក៏បានខ្សែតូចក៏បានខ្សែធំក៏បានអានោះវាខុសគ្នាយ៉ាងម៉េចដែរគ្រូអាតូចដល់ធំងាយស្រួលរុំគ្រូណាអូងាយស្រួលរុំតែឲ្យរឿងបកកើសម្លេងហ្នឹងដោយសារចំនួនជុំវាទេបាទចំនួនជុំយើងហុំវាកាន់តែច្រើនជុំទៅសម្លេងវាកាន់តែលឺច្បាស់អូបាទបាទអញ្ចឹងខ្ញុំរត់ស្កាយអញ្ចឹងខ្ញុំចង់យកខ្សែមួយណាបាទបាទបាទយកខ្សែធំបាទអញ្ចឹងលោកគ្រូបាទខ្ញុំកាត់ជួយកាត់មកខ្ចេញវាវិញណាហើយយើងកាត់តែមកកាត់កាត់មករុំគឺយើងលេយ៉ាងណាឲ្យវាសល់នៅខាងក្រោយបន្តិចមិនអញ្ចឹងបាទហើយសល់ចុងសងខាងសល់ចុងសងខាងបាទអញ្ចឹងយើងលេប៉ុណ្ណឹងលោកគ្រូជកាន់ចេះលោកកាន់ចេះយើងអាចរុំជន់ដូចគ្នាបានទេលោកគ្រូបានបានបានណាគឺមានហប់ជុំបានជុំហើយអត់បានរាប់ផងណាទៅរុំសិនអីតែយើងចង់ឲ្យច្បាស់យើងត្រូវកញ្ញាជុំវិញទៀតហ្នឹងបានតែនេះយើងធ្វើគ្រាន់តែជាឧបករណ៍មួយសម្រាប់បង្ហាញបង្ហាញទេណាអញ្ចឹងយើងមិនបាច់ចាំកញ្ញាជុំបានទេធ្វើម៉េចឲ្យវាលឺនេះទៀតទៅមកជុំនេះអូខេបានទៅដល់ក្រឡាបានហូរយកចុងខ្សែវាន់មួយអូបាទវាន់វាចូលមួយទៅមើលឲ្យវាលុបហើយចុងខ្សែនោះវាន់ទៅទៅណាល្អមកជុំទៀតមកណាហើយបានចឹងគ្រូយកដាក់បានហើយបានជាវិញហ្នឹងគ្រូណាបាទបាទចឹងគ្រូមើលអានេះនៅនៅលើវិញនេះស្អីគេក្រហមក្រហមហ្នឹងបាទនេះគឺជាអ៊ីសឡង់គ្រូបាទអ៊ីសឡង់ចឹងមកយកកោអ៊ីសឡង់ចឹងលឺហ្នឹងបាទយើងបានឆ្លងចូលវិញបានទៅយើងកោចេញបាទចឹងគ្រូកោចេញណាកោខាងមុខមុខវិញបន្តិចបាទអ
់លោកអូខេអស់ហើយអស់ហើយអញ្ចឹងលោកធ្វើតិចទៅមើលមើលរបៀបរបស់គេធ្វើយ៉ាងម៉េចទៀតមកគឺយើងយកបတ်ជាមួយនឹងក្រដាស់បាទបတ်ជាមួយក្រដាស់យើងប្រើនេះណាប្រើស្កុតស្កុតប្រើស្កុតទីណែយើងបတ်ទាំងដើម្បីធ្វើអីដើម្បីឲ្យវាមានលំនឹងឲ្យមានលំនឹងមួយទៀតឲ្យវាប៉ះជាមួយនឹងក្រដាស់ហ្នឹងណាអូបាទប៉ះជាមួយនឹងក្រដាស់បាទប៉ះមួយក្រដាស់វាមិនញ័រក្រដាស់អូបាទបាទអូខេយើងបាទយើងហើយធ្វើមិនទេហ្នឹងយើងភ្ជាប់ជាមួយនឹងដូចខ្និចបាទភ្ជាប់ជាមួយនឹងដូចខ្និចជាប់វាល្អទេហ្នឹងណាមូមូមខាងទៀតតែមូអូខេទៅអាចយកស្កតធំមុខគេហ្នឹងណាតែវាឆ្លងគ្នាចឹងលោកគ្រូធ្វើបានរបៀបនេះហើយលោកគ្រូណាដូចគេបាត់ហើយចឹងតោះមកលោកគ្រូធ្វើមិនទៀតខ្ញុំដូចជាអត់ដឹងថាធ្វើយ៉ាងម៉េចទៀតនេះពីព្រោះអីឧបករណ៍នេះគឺមានតែប៉ុណ្្នឹងនេះមានអានេះទៀតលោកគ្រូអូបាទមានឯអាយផតបាទមកអាយផតហ្នឹងអាហ្នឹងដូចវិសុយណាបាទដូចវិសុយដូចគេចឹងណាប៉ុន្តែនេះវាមានអូបឡឺទេលោកគ្រូណាបាទបាទចឹងយើងយកវាភ្ជាប់នេះអានេះវាដើរតួជាអូបឡឺបាទបាទអូខេភ្ជាប់ទៅដើម្បីឲ្យវាលឺសំឡេងណាបាទបាទចឹងបើយើងគ្រាន់តែភ្ជាប់ចឹងហើយយើងបើកឃើញទេបាទបើកឲ្យវាដំណើរការតើវាលឺអត់លឺស្ដាប់មើលលឺកាប់សិនណាបាទកាប់មើលកាប់មើលលឺស្ដាប់មើលលឺអត់កាប់មើលលឺអត់អត់លឺផងអត់លឺផងដោយសារអីវាបង្កើតតែដែនមកតិចតាមអ្នកវានោះបាទអត់មានអ្នកមកជំនួយវាផងបាទអញ្ចឹងយើងធ្វើមិនដើម្បីមានជំនួយអូយើងត្រូវប្រើមេដៃមួយទៀតបាទប្រើមេដៃមួយទៀតណាមេដៃអញ្ចឹងយើងអាចប្រើមេដៃទូចនេះក៏បានអាចប្រើមេដៃធំនេះក៏បានបើមេដៃរបស់យើងកាន់តែធំអាដៃមួយបន្តិចវាបង្កើតកាន់តែខ្លាំងយល់អញ្ចឹងវាជំនួយដល់សម្លេងយើងកាន់តែលឺអូវាមានលំញខ្លាំងបាទវាមានលំញខ្លាំងបាទបាទអញ្ចឹងគួរអាចដាក់នេះតែម្ដងទៅដាក់គឺយើងដាក់នៅខាងក្រោមបូប៊ីននេះតែម្ដងបាទយើងដាក់នៅខាងក្រោមបូប៊ីនហ្នឹងខាងក្រោមបូប៊ីនបាទមកនៅមុនបូអូបឡឺគេម្ដងគេសូកចូលតែម្ដងតែម្ដងណាមិនដែរដាក់ចំទៅបាទចាំមកហេតុស្ដាប់មើលឬសូតតិចតិចហ្នឹង
ាឬសូតិចតិចឬសូតិចតិចបាទដោយសារកណ្ដាស់របស់យើងនេះវាមិនដូចជាកណ្ដាស់ខ្មៅអូវឡឺគេណាបាទអូវឡឺគេស្ដើងហើយវាមានលំញ័រខ្លាំងអូកណ្ដាស់នេះកណ្ដាស់រាមរបស់យើងនេះអញ្ចឹងវាមានលំញ័រតិចអញ្ចឹងពេលយើងស្ដាប់ទៅឬសូតិចតិចអូបើយើងណាបាទកណ្ដាស់នោះវាមានលំញ័រខ្លាំងវាមានអភិបយុទ្ធវិធីអញ្ចឹងធ្វើយើងលឺខ្លាំងហ្នឹងហើយឮខ្លាំងហើយមួយទៀតវាអាស្រ័យទៅលើចំនួនជុំដែលយើងរុំទៀតអូបាទបើយើងរុំវាច្រើនជុំទៅច្រើនជុំទៅថាវាស៊ីសងនឹងអាហ្នឹងប្រហែលជុំមិនចឹងបាទណាវាទុកពុលមីកណ្ដាស់នេះបានអញ្ចឹងបើយើងកណីវាសុក្រិតហ្មងបាទចេញមកលឺសូច្បាស់អូបាទបាទអញ្ចឹងគឺវាតកតងជាមួយចំនួនជុំហើយតកតងជាមួយនឹងកណ្ដាស់ហីដែរបាទអញ្ចឹងបាទអូប្លូរបស់យើងមានតួនាទីមិនដែរទូអូប្លូររបស់យើងគឺជាមានតួនាទីសម្រាប់បំពងសម្លេងបាទបំពងសម្លេងកាន់តែលឺខ្លាំងទៅខ្លាំងទៅបាទបាទដូចនេះសូកើតឡើងបានដោយសារវត្ថុមួយញ័ររហូតដល់ប្រេកង់គ្រប់